សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្អាតណាស់តារាចម្រៀងមេសុកសុភានៅផ្ទះហាត់ប្រាណយករឿងស្អាតនិងសុខភាពល្អតារាចម្រៀងកញ្ញាមេសុកសុភាជាតារាស្រីមួយរូបដែលអាចនិយាយបានថាគឺពិតជាល្បីខ្លាំងនៅក្នុងប្រទេសកម្ពុជាគាត់អាចបកស្រាយបទចម្រៀងបានជាច្រើនទម្រង់ នាងមានទឹកដមសំនៀងយ៉ាងពិរោះក្រអួនក្រអៅរាល់បទចម្រៀងដែលនាងបានបកស្រាយមិនថាបទញាក់កន្ត្រាក់អារម្មណ៍មនោសញ្ចេតនាឬបទបុរាណនោះទេសុទ្ធសឹងតែពិរោះគួរឲ្យចង់ស្ដាំបើទោះបីជានាងបានឈានជើងចូលសិល្បៈច្រើនឆ្នាំក៏ពិតមែនតែនាងនៅតែទទួលបានការគាំទ្រជាច្រើនពីសំណាក់មហាជនគ្រប់វ័យដែលចូលចិត្តនិងស្រឡាញ់នាង ក្នុងនោះដែរនាងក៏ជាតារាចម្រៀងស្រីមួយរូបដែលគេចាត់ទុកថាគឺជាតារាស្រីសម្លេងមាសនិងផ្អែមពេលនាងបានបកស្រាយបទចម្រៀងម្ដងម្ដងហើយនាងក៏ជាតារាស្រីដែលមានរាងយ៉ាងស្អាតផងដែរជាក់ស្ដែងបន្ទាប់ពីសម្រាកពីការងារសិល្បៈក្នុងរដូវកាលកូវីដនេះកញ្ញាមានសុខសុភាឆ្លៀតពេលហាត់ប្រាណដើម្បីយករាងស្អាតនិងឲ្យមានសុខភាពល្អ នេះបយងតាមផេកហ្វេសប៊ុកផ្លូវការរបស់កញ្ញាមានសុខសុភាបានបង្ហោះរូបប៉ុន្មានសន្លឹកនិងភ្ជាប់ជាមួយសារថាតោះបងប្អូនៅផ្ទះហាត់ប្រាណដើម្បីទទួលបានរាងស្អាតនិងសុខភាពល្អជាមួយខ្ញុំទាំងអស់គ្នាដែលតាមរយៈរូបភាពទាំងអស់នេះបង្ហាញថាកញ្ញាគឺពិតជាមានរាងស្អាតខ្លាំងណាស់គ្មានក្បាលពោះអីបន្តិចហ្វេនៗជាច្រើនបានកោតសរសើរអំពីសម្រស់នាងកាន់តែខ្លាំង ចាគឺពិតជាមានរាងស្អាតមែនអាយដលពេលដែលស្លៀកឈុតបែបនេះកាន់តែដឹងច្បាស់ថាគាត់គឺពិតជារាងស្វែលគ្មានក្បាលពោះនោះទេនៅផ្ទះពិតមែនប៉ុន្តែមិនសម្រាកញ៉ាំធាត់ដោយគេផ្សេងទេបែរជាកាន់តែរាងស្លីមទៅវិញចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា